សូមជូនពរកូនទាំងពីរឲ្យកូនមានអនាគតល្អមានសំណាងល្អគ្រួសារល្អណាកូន មានអនាគតរុងរឿងមានសុភមង្គលទៅចាស់ទៅចង់សូមអោយជីវិតគូរបស់កូនទាំងពីរបានទៅដោយរលូនកូនចេះស្រឡាញ់គ្នាដល់ចាស់កងខ្នងសូមជូនពរកូនឲ្យកូនរកស៊ីមានបានសំណាងល្អកូនធ្វើអីបងប្រាថ្នាអីសូមឲ្យបានជោគជ័យគ្រប់គ្រប់ការងារទាំងអស់ ថ្ងៃនេះគឺថ្ងៃជ័យមង្គលដល់ឧត្តមលោកវិបាខាងកូនកលោះកលោកយឹមស៊ីនៅស្រីយិនឆេងដែលលោកមានកូនកលោះនាមបច្ចចលេងព្រមទាំងលោកវិបាខាងកូនក្រមុំគឺស្រីជាហ្វាងដែលលោកមានកូនក្រមុំនាមច័ន្ទមូលិកាលោកបានរៀបចំសំគុំកូនប្រុសកូនស្រីតាមប្រពៃណីបុរាណអំពីដូនតាដើម្បីឲ្យកូនប្រុសកូនស្រីទៅជាគូស្វាមីភរិយានិងគ្នាតទៅទេពជាតាបានបាច់ការអោយពរដល់កូនប្រុសកូនស្រីហើយដល់ពេលដែលត្រូវកាត់សក់បង្កក់ស្រីបង្កល់ បានពំនៅវត្ថុទិព្វរបស់ឋានទេវតាកាត់កោកិសាកិសីចម្រើនមាសចម្រើនប្រាក់បានសុខសួស្តីសិរីមង្គលទៀត ភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ ធ្វើការតបស្នងនៅគណូបការៈរបស់មេដាបិតាថ្លៃចឹងទេពេលនេះយប់ប្រលប់ផ្កាយព្រាតអត្រិផ្កាយជុំមិនឡើងដំណេកសេកចូលត្រណំលោកមេបាតូចធំទៅណាកងអង្គុយបាទសម្រាប់សម្រាប់ដែរ ឲ្យជូនម្ដាយជូនម្ដាយក ូនទាំងពីរត្រូវដឹងថាជាការតបស្នងនៅគណូបការៈដល់ឧត្តមដែលម៉ាក់ប៉ាបានបីបាច់ចិញ្ចឹមកូនតាំងពីកូនជតិបដិសទ្ធិនៅក្នុងផ្ទៃរបស់លោក ជូនពរកូនឲ្យកូនមានសុខភាពល្អមានបញ្ញាភ្លឺថ្លាកបកិច្ចការអ្វីៗបានសម្រេចដូចជាក្តីបំណងកូនចាប់ដៃគ្នារកស៊ីឲ្យបានមានបានតរៀងទៅ សូមលក្ខថាធ្វើកិរិយាអំពីចម្ងាយចឹងណាដល់ជាកិត្តិយសអស់លោកលោកប្រុសលោកស្រីឯកឧត្តមលោកជំទាវបាទជាកិត្តិយសទាំងអស់បានទទួលការពឹងពាក់ពំលាក់អាស្រ័យព្រឹកព្រៀងរៀងបសូរយាថ្ងៃនេះគឺជាពិធីលើកនៅកំណត់បាទហើយចំនួនជូនលោកវិបាខាងកូនស្រីជុបបាទអ្នកផ្លូវចាប់មហាបានហែហោមអមដំណើរមកទៅណាយបានឲ្យវិញទាំងខ្ពស់ខ្ពស់ទាំងស្គរកោតទាំងត្រត្រហឹងអើងកងមានញាតិមិត្តប្រុសស្រីទៅណាពូប៊ីងបងបងបានដើរយ៉ាងត្រសងមកតាមដងវិថីហើយមានទាំងអ្នកកណ្ដោះសកលឆ្លំអមអ្នកសមីដៃទ្រូបកាស្លាខ្ញុំបាទអ្នកផ្លូវចាំមហាកាន់ស្រាមួយកំបុកដឹមគេដើមមុខហែហោមអមដំណើរមកដល់ក្នុងរោងកាស្លាហើយក្នុងឱកាសនេះបាទជាបាទជាអ្នកផ្លូវចាំមហាបាននាំនៅផលាផលជាច្រើនកន្ត្រកច្រើនកន្តាំងចឹងណានឹងឯងសម្រិតសម្រាំងទុកជូនលោកវិបាក អនាត្រីសលាក់ពាក់តែងទួពេញទុតអរិមរាចេញទទួលឡើយអរិមរា ស្លាកំណត់គឺមានស្លាប៉ិនមលូប៉ិនស្លាដកស្លាកន្សែងចឹងណាបាទថងរងថ្មងថ្មីដែលលោកបាប្រុសស្រីបាទលោករៀបចំសិតសឹងតែជាគ្រឿងបង្កល់ទាំងអស់ដែលហែហោមអមដំណើរមកដោយកូនកន្លោះហើយនឹងសមីចៅការខាងកូនកំឡោះយកមកជូនដល់លោកបេបាខាងកូនក្រមុំ សូមជូនពរកូនឲ្យកូនរកស៊ីមានបាន ឲ្យកូនមានអនាគតល្អមានសំណាងល្អ មានបញ្ញាភ្លឺថ្លាកបកិច្ចការអ្វីៗបានសម្រេចដូចជាក្តីបំណង ហើយកូនអាយុវែងចេះថែរក្សាគ្នាដល់ចាស់ព្រេងចាស់ប្រិតណាកូន។